ត្រៀមដាក់ផ្ញើទៅឲ្យបាទអតិថិជននៅខាងផ្សារថ្នល់ទទឹងខេត្តតាកែវយើងរៀបដំឡើងនៅថ្ងៃទី13ខែ4បាទមួយឈុតមានដុំសាកថែមជូនជាមួយនឹងខ្សែសម្រាប់ដាក់កៅអគុយរថយន្តបាទឈុតនេះតម្លៃត្រឹមតែ200ដុល្លារជាងទេកម្លាំង power inverter 1.1 kW ថាមពលថ្មសរុប1 kW ម៉ោងសមត្ថភាពវាយើងអាចប្រៀបធៀបនឹង power box power station ឲ្យបងប្អូនទិញស្រាប់ហ្នឹងយ៉ាងតិចក៏500ដុល្លារដែរបាទ admin ចេញដំណើរទៅខ្លួនឯងដាក់ផ្ញើនៅឡានតាក់ស៊ីបេនឡានផ្សារដើមកដោយសារភ្ញៀវប្រញាប់យកទៅប្រើទៅបោះតង់នៅថ្ងៃស្អែកបន្ទាប់ហ្នឹងបាទ admin ក៏បានមកវិញមកដល់ខាងព្រែកក្តាមបាទទិដ្ឋភាពតាមផ្លូវបាទពីខាងភ្នំពេញដល់វិញគឺមិនសូវស្ទះប្រហែលទេបាទព្រោះនៅថ្ងៃទី13បងប្អូនបានចេញដំណើរដំណើរកំសាន្តទៅស្រុកកំណើតខ្លះៗហើយបាទនៅថ្ងៃទី13ដដែលបាទយើងរៀបហើយបាទឈុតនេះក្រោម200ដុល្លារទេភ្ញៀវនៅខាងទូលទំពូងភ្នំពេញដោយសារភ្ញៀវទៅខេត្តចេញទៅខេត្តបាត់ហើយភ្ញៀវនៅចាំយកអត់ទាន់ទេអញ្ចឹងចាំចូលឆ្នាំហើយដាក់ផ្ញើឲ្យគាត់វិញបាទឈុតនេះតម្លៃក្រោម200ដុល្លារបាទបន្ទាប់នេះផ្សារកន្ទួតអរ៉ាល់កំពង់ស្ពឺភ្ញៀវកំងឈុតនេះខ្ទង់40ដុល្លារបាទបាទឈុតនេះតម្លើងតូចមែនតើបាទអស់តូចត្រឹមហ្នឹងហើយបាទព្រោះថ្មយើងដាក់តិចហើយកម្លាំង inverter ឡើង350វ៉ាត់នេះភ្ញៀវកំងជាមួយដុំឆែក controller បាទខ្ញុំតេស្តការប្រើចូលនេះយើងសោកដូចចេញវល់ហើយយើងសោកឧទាហរណ៍ដូច solar យើងតចូលមកពោលបុកដកហ្នឹងគឺប្រើចូលបានបាទ solar ត្រឹមក្រោម50វ៉ាត់គឺចូលបានបាទតែយើងតេស្តមួយកង្ហាលកង្ហាល40 50វ៉ាត់នេះយើងអាចបើកបានរយៈពេលជិតប្រហែល2ម៉ោងបាទ